គេញ៉ាំអាហារខ្លះផ្សេងក្នុងទូទឹកកកគ្រប់គ្នាចឹងគេឈឺគ្រប់គ្នាហើយខ្ញុំអ្នកគ្រូសៃប៉ៅនៅទីនេះវែកញ៉ៃបន្តបានប៉ុន្តែស្ដាប់សិនអ្វីដែលខ្ញុំចង់លើកឡើងពីអាហារ3ប្រភេទដែលមិនអោយខ្លះផ្សេងក្នុងទូទឹកកកដាច់ខាតមូលហេតុដែលវាដាច់ខាតព្រោះការខ្លះផ្សេងនឹងវាខុសហើយមិនមែនមានន័យថាបងប្អូនទាំងអស់គ្នាអត់អាចញ៉ាំអាហារខ្លះផ្សេងក្នុងទូទឹកកកបានទេញ៉ាំបានអាហារខ្លះយើងខ្លះផ្សេងរាប់ខែទៀតផងប៉ុន្តែក៏គេសិក្សាថាអាហារណាដែលខ្លះផ្សេងបានរយៈពេលប៉ុណ្ណា3ចំណុចដែលខ្ញុំលើកឡើងថាអាហារដែលហាមខ្លះផ្សេងក្នុងទូទឹកកកដាច់ខាតដែលវានាំឲ្យប៉ះពាល់នឹងការកើនឡើងនៃមេរោគបាក់តេរីមិនល្អធ្វើឲ្យយើងទៅជាពលអាហារធ្វើឲ្យយើងរាករូសក្អួតចុះពោះអីហ្នឹងទីមួយគឺខ្ញុំនិយាយអំពីអាហារដែលយើងស្ងោរបានថាយើងស្ងោរឆ្អិនហើយយើងយកតែខ្លះផ្សេងទៀតយើងយកមកស្ងោរទៀតពងទាដែលយើងស្ងោរឆ្អិនយើងយកតែខ្លះផ្សេងទៀតយកមកស្ងោរទៀតឬក៏សាច់បាននេះថាដដែលមិនមែនតែម្ដងនេះគឺវាច្រើនដងអញ្ចឹងការស្រាវជ្រាវមកសូម្បីតែធ្វើបែបហ្នឹងក៏វាបាត់បង់នៅអត្ថប្រយោជន៍ឬក៏ជីវជាតិនៅក្នុងអាហារហើយវាបង្កើតនៅមេរោគនិងបាក់តេរីពេលញ៉ាំទៅពុលអញ្ចឹងបងប្អូនទាំងអស់គ្នាកុំវែកញែកហើយមានបងប្អូនខ្លះគាត់ថាចេះមិនដឹងនាងនឹងមកពីណានិយាយមកពីណាបំពុលសង្គមអីផ្សេងខ្ញុំអ្នកគ្រូសៃប៉ៅឲ្យខ្ញុំមកចែករំលែកសុខភាពពីមុនខ្ញុំចែករំលែកសុខភាពដល់ពូជសុខភាពទូទៅប៉ុន្តែអាហារផ្សារភ្ជាប់សុខភាពនេះខ្ញុំទើបតែចាប់ផ្ដើមចែករំលែកនៅក្នុងเพจវេត្រាព្រោះเพจវេត្រានេះគឺជាភោជនីយដ្ឋានហើយក៏យើងផ្សារភ្ជាប់មួយសុខភាពគឺយើងជឿជាក់ថាអាហារជួយស្ដារស្ថានភាពសុខភាពឲ្យអ្នកជំងឺឆាប់ជាសះស្បើយអាហារក៏ជាចំណុចមួយដែលធ្វើឲ្យអ្នកជំងឺមានហានិភ័យដូច្នេះហើយខ្ញុំនឹងព្យាយាមធ្វើ content ល្អៗជាច្រើនជូនបងប្អូនទាំងអស់គ្នាចឹងអរគុណច្រើនពីខ្ញុំអ្នកគ្រូសៃប៉ៅចា